វាជារឿងដ៏ភ្ញាក់ផ្អើលបំផុតមួយដោយត្រីនាគឬត្រីអហ្វីសដាច់កន្ទុយមួយក្បាលបានបក់អណ្ដែតមកលើឆ្នេរសមុទ្រវិញហ៊ីស្ថិតនៅក្នុងខេត្តninhធួញប្រទេសវៀតណាមដោយបង្កឲ្យមានការភ័យខ្លាចអាចជាប្រផ្នូលមិនល្អបើយោងតាមប្រភពព័ត៌មានវៀតណាមបានចេញផ្សាយកាលពីរសៀលថ្ងៃទី19ខែឧសភាឆ្នាំ2025នេះបានឲ្យដឹងថាលោកខៀនថាញ់ជើប្រធានភូមិវិញហ៊ីឃុំវិញហៃស្រុកninhហៃនៃខេត្តninhធួនបានបញ្ជាក់ថាត្រីនាគប្រវែង2ម៉ែត្រមួយក្បាលបានដាច់កន្ទុយហើយត្រូវបានរលកបក់មកទៅលើឆ្នេរសមុទ្រនៅក្នុងតំបន់កាលពីថ្ងៃទី18ខែឧសភាឆ្នាំ2025អ្នកស្រុកនិងអ្នកទេសចរបានព្យាយាមជួយវាយកទៅដាក់នៅក្នុងសមុទ្រវិញប៉ុន្តែវាបានងាប់ទៅហើយប្រភពដដែលបានបន្តថាត្រីមួយក្បាលនេះត្រូវបានគេប្រទះឃើញដោយបុគ្គលិកនៅក្នុងតំបន់ទេសចរនៅក្បែរទីនោះហើយនៅពេលឃើញត្រីមួយក្បាលនេះវាបានដាច់កន្ទុយបាត់ទៅហើយលោកខៀនថាញ់ជើបានអះអាងថានេះគឺជាលើកទី1ហើយដែលមានវត្តមានត្រីនាគអណ្ដែតទឹកមកទៅលើច្រាំងក្នុងភូមិរបស់លោកហើយបន្ទាប់ពីត្រីងាប់ប្រជាជននៅក្នុងតំបន់និងបុគ្គលិកនៅតំបន់ទេសចរក្បែរនោះបានសម្រេចកប់ត្រីនោះទៅតាមប្រពៃណីទំនៀមទម្លាប់វត្តមានត្រីអណ្ដែតទឹកមកទៅលើឆ្នេរសមុទ្រវិញហ៊ីត្រូវបានប្រជាជននៅក្នុងតំបន់និងអ្នកទេសចរបានថតហើយបានបង្ហោះនៅលើបណ្ដាញសង្គមដោយទាក់ទាញអ្នកទស្សនារាប់ពាន់នាក់និងចែករំលែកបន្តផងដែរអ្នកនេសាទក្នុងស្រុកជាច្រើនជឿថាត្រីនាគភាគច្រើនរស់នៅក្នុងសមុទ្រជ្រៅហើយកម្រលេចវត្តមានឡើងនៅជិតច្រាំងណាស់ហើយវត្តមានរបស់ត្រីនាគចូលទៅក្នុងសមុទ្រវិញហ៊ីវិញគឺជារឿងដ៏កម្របំផុតមួយត្បិតហេតុការណ៍បែបនេះត្រូវបានគេជឿជាក់ផងដែរថាត្រីនាគនៅទីណាទីនោះនឹងកើតមានបាតុភូតធម្មជាតិមិនធម្មតាដូចជាការរំជួយដីរលកយក្សសូណាមីប៉ុន្តែមិនមានភស្តុតាងវិទ្យាសាស្ត្រណាមួយបញ្ជាក់ជុំវិញការអះអាងបែបនេះនោះទេ